គង់មានថ្ងៃប្រងបងយកពីបំណងអូនលើថ្លៃថាចិនស្រីម្នាក់នេះមានចង់ពួងចរណៃតាំងពីស្គាល់ពីថ្ងៃដំបូងអីចង់បានថ្ងៃមួយថ្ងៃដែលបងទុកព្រួយបងត្រូវការចំនួនមិនបាច់មកទីនេះទៀតទេព្រោះខ្ញុំលែងខុសចិត្តទៀតហើយលឺអត់
ឬអត់ស្នេហ៍បងដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច